នៅសូមជាចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ទីចិត្តនិងទីឆ្ងាយទីទាំង8អ្នកបានចូលរួមពិធីបុណ្យវិសាខធបូជាឆ្លងឆ្នាំ2568ជាសូមជូនពរសូមជូនជ័យសរីមហាប្រសើរកើតមានដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់បានសុខបានចម្រើនរូបពាជាតិចងរាយទាំងឡាយទាំងពួងក៏សូមឲ្យជាសះស្បើយតរៀងទៅហើយក៏សូមជូនបុណ្យជូនកុសលដល់ញាតិញោមពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្ស1ឲ្យសុបោសុបាយជាបោលុយចាយជាបោបាយហូបសម្បត្តិទេវតាល្អឆាតឆាយសម្បត្តិបលពៀនសូមឲ្យទាំងបច្ចុប្បន្ននិងអនាគតរួចចាក់អត់ទុកតាពួងកុំបីអខានឡើយនឹងក៏សូមជូនបុណ្យតាញោមញោមអមិតអមរះមានអមរាមានបញ្ញាទៅព្រះមហោសថចាក់ទ្រុះមួមុតទៅព្រះអនន្តមានបញ្ញាគ្រប់គ្រាន់ដោយព្រះមហាមុគលានសូមជូនបុណ្យជូនកុសលដល់ញោមប្រុសស្រីរកទទួលទានទាំងបច្ចុប្បន្ននេះដែរដាក់ចុះដោះឡើងឲ្យមានមាសប្រាក់រាប់លានដូចមហាតថៃមានអាយុ120ដូចនាងវិសាខាមានខ្ញុំប្រុសខ្ញុំស្រីបរិវារធ្វើដំណើរទៅទីណាកន្លែងណាឲ្យមានតេជះស្នះអត់ត្រូវគ្រប់ទិសទីកុំបីមានសះសាឡើយដោយអំណាចនៃបុណ្យដ៏ធំធេងដែលជាបុណ្យមួយដែលសម្គាល់ថាមនុស្សសត្វលោកយើងបានរួចចាក់ពុតទុកតពួងមកដល់ចាក់អំណាចនេះបច្ចុប្បន្ននេះក៏ដោយសារតែបុណ្យនិងកុសលតែបានសាងតាំងពីអតីតជាតិមកបើយើងនិយាយរួមទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតយើងសម័យបច្ចុប្បន្ននិយាយសម័យតែមនុស្ស
dương cả một nâng cư ta tùm rơ nằm băng cả chìa mà nụ cứ bị bạc bị bắn nà tùm rơ nằm băng cả một chìa mà nụ hai quạt tơ quạt tỏ sầm bát miên tỏ sầm bát miên lan miên mật tô miên con nên cứ tỏ xa tay và phụ thật xa xa là bàm và sâu một tê bê cơ trả đăng chân dưỡng bàn đăng chạy cho bà âm phê tay chạy thô nhạc vừa bôn bàn bôn nhạc vừa bạp bàn bạp ạ mô tà ni.